Ten Hag និយាយទៅកាន់ Casemiro ដែលស្ថិតក្រោមកម្ដៅគ្រូបង្វឹកក្រុម Manchester United លោក Erik Ten Hag និយាយថា Casemiro នៅតែជាអ្នកដឹកនាំដ៏ធំសម្រាប់ក្រុមទោះបីជាមានការលំបាកកាលពីរដូវកាលមុនសម្រាប់ឥសាច់ក្រហមក៏ដោយកាលពីរដូវកាលមុនកីឡាករអន្តរជាតិប្រេស៊ីលគឺជាស្រមោលមួយរបស់កីឡាករដែលក៏ធ្លាប់មានជាមួយនឹងវីរៈបារោះរបស់ Liverpool លោក Jamie Carragher ថែមទាំងបានណែនាំកីឡាករវ័យ32ឆ្នាំរូបនេះគូចូលនិវត្តន៍ទោះបីជាយ៉ាងណាក៏ដោយបន្ទាប់ពីការបង្ហាញសមត្ថភាពដ៏លើកទឹកចិត្តជាមួយក្រុម Manchester City កាលពីថ្ងៃសៅរ៍ក្នុងការប្រកួតពានរង្វាន់ Community Shield អ្នកចាត់ការ Ten Hag បានលើកសរសើរអតីតតារារបស់ក្លឹប Real Madrid គាត់បានប្រាប់គេហទំព័ររបស់ United ថាគាត់មានការប្រកួតមុនបារដូវកាដូច្នេះគាត់រឹងមាំខ្លាំងណាស់នៅក្នុងពេលនេះខ្ញុំគិតថាក្នុងនាមជាក្រុមយើងធ្វើការល្អជាមួយគ្នាហើយខ្ញុំគិតថាវាធ្វើឲ្យកាសេមានភាពងាយស្រួលបន្ទាប់មកគាត់អាចនាំយកជំនាញរបស់គាត់មកហើយបន្ទាប់មកអ្នកអាចមើលឃើញពីសារៈសំខាន់របស់គាត់សម្រាប់ការប្រកួតនិងសម្រាប់ក្រុមរបស់យើង Ten Hag បានបន្ថែមថាគាត់គឺជាអ្នកដឹកនាំដ៏ធំមួយសម្រាប់ពួកយើងនិងមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ក្រុមការប្រយុទ្ធការការពារយើងនៅជាមួយគ្នាChelsea ចោទលេខាលឿនដេតតតម្លៃ54លានផោនពី Wolves ក្លឹប Chelsea បានបញ្ចប់ការផ្ទេរក្នុងតម្លៃ54លានផោនសម្រាប់ខ្សែប្រយុទ្ធក្លឹប Wolverhampton Wanderers កីឡាករ Pedro Neto កីឡាករវ័យ24ឆ្នាំបានចុះកិច្ចសន្យារយៈពេល7ឆ្នាំជាមួយក្លឹប Tokyo រហូតដល់ឆ្នាំ2031ខ្សែប្រយុទ្ធសញ្ជាតិប៉ូទុយហ្គាល់ត្រូវបានបង្ហាញដល់អ្នកគ្រប់គ្រងនៃកីឡដ្ឋាន Stamford Bridge កាលពីយប់ថ្ងៃអាទិត្យក្នុងការប្រកួតមិត្តភាពជាមួយក្រុម Inter Milan អ្នកទៅបាននិយាយថាខ្ញុំពិតជាសប្បាយរីករាយណាស់ដែលបានចូលរួមជាមួយក្លឹបនេះខ្ញុំបានធ្វើការយ៉ាងលំបាកក្នុងអាជីពរបស់ខ្ញុំដើម្បីនៅទីនេះហើយខ្ញុំទន្ទឹងរង់ចាំក្នុងការទទួលបាននៅលើទីលានជាមួយនឹងអាយនេះ Chelsea បានចុះកិច្ចព្រមព្រៀងជាមួយ Wolves កាលពីថ្ងៃសុក្របន្ទាប់ពីមានការដេញថ្លៃចំនួន2ត្រូវបានច្រានចោលក្រុម Tokyo នឹងចំណាយប្រាក់ដំបងចំនួន 51.3 លានផោនសម្រាប់ Neto ជាមួយនឹងការបន្ថែមចំនួន 2.6 លានផោននៅក្នុងកម្មវិធីបន្ថែម Manchester United ចិត្តឈានដល់កិច្ចព្រមព្រៀងសម្រាប់ Delic និង Masroy របស់ Bayern ក្រុមបិសាចក្រហម Manchester United កំពុងតែខិតជិតក្នុងការទិញយកដៃគូក្លឹប Bayern Munich កីឡាករ Matic Delic និង Nusser Masroy ក្នុងការផ្លាស់ប្តូរដោយតំណងជាមានតម្លៃលើសពី50លានផោនBBC Sport ត្រូវបានគេប្រាប់ថា Bayern បានទទួលយកការដេញថ្លៃពី United ចំនួន 38.6 លានផោនបូកនឹង 4.3 លានផោននៅក្នុងការបន្ថែមសម្រាប់ The League ដែលជាប្រធានក្រុមរបស់លោក Erik ten Hag របស់ក្លឹបអាសាក់ដែលបានឈានដល់វគ្គប្រកួតប្រជែងពានរង្វាន់ Champions League ក្នុងឆ្នាំ2019លើសពីនេះពួកគេក្រុងនឹងចំណាយប្រាក់ 12.9 លានផោនសម្រាប់ខ្សែការពារ Masroy សញ្ជាតិ Maroc វ័យ26ឆ្នាំ United បានកំណត់គោលដៅការពារកណ្ដាលនិងខ្សែការពារស្ដាំជាតំបន់សំខាន់ដើម្បីពង្រឹងក្រុមរបស់លោក Erik ten Hag ten Hag បាននិយាយកាលពីចុងសប្ដាហ៍មុនថាថ្នាក់ដឹកនាំថ្មីរបស់ក្លឹបគឺចង់ធ្វើដើម្បីធ្វើកិច្ចប្រំព្រៀងការមកដល់របស់ Masroy ត្រូវបានផ្សារភ្ជាប់ទៅនឹងការចាក់ចែងរបស់ខ្សែការពារស្ដាំ Aaron Wan-Bissaka ដែលបានផ្លាស់ទៅ Old Trafford ពីក្លឹប Crystal Palace ក្នុងតម្លៃ50លានផោនក្នុងឆ្នាំ2019ដតម៉ាន់នឹងផ្ដួល Liverpool ដើម្បី Bayer គណៈដែលពួកគេដាក់សំណើដេញថ្លៃ25លានផោនក្លឹប Borussia Dortmund កំពុងនាំមុខគេក្នុងការចោទលេខាលើខ្សែប្រយុទ្ធសញ្ជាតិអាល្លឺម៉ង់ Maximilian Bayer ពីក្លឹប Hoffenheim នៅរដូវក្តៅនេះ
បើតាម Sky Sport ដតម៉ាន់កំពុងត្រូវបានចាត់ទុកថាជាអ្នកឈានមុខមុនក្រុមយក្ស Premier League Liverpool ក្នុងការចតលេខាលើខ្សែប្រយុទ្ធវ័យ21ឆ្នាំនៅក្នុងទីផ្សាររដូវកីឡាករដូវក្តៅដែលកំពុងបន្តក្រុម BVB ត្រូវបានគិរីកាថាបានដាក់សំណើដេញថ្លៃដំបូងដែលមានតម្លៃ25លានអឺរ៉ូឬ27លានដុល្លារប៉ុន្តែក្លឹបបច្ចុប្បន្នរបស់កីឡាករ Hoffenheim កំពុងទាមទារប្រាក់បន្ថែមទៀតជើងអាចរងនៃពានរង្វាន់ Champions League ឆ្នាំ2023-2024កំពុងស្វែងរកការបន្ថែមខ្សែប្រយុទ្ធម្នាក់ទៅក្នុងបញ្ជីចង់បានរបស់ពួកគេបន្ទាប់ពីការចាក់ចេញរបស់កីឡាករ Nicolas Fulkrug ដែលបានចូលរួមជាមួយ West Ham United កាលពីដើមខែនេះ Bayer មានការប្រកួតដ៏គួរចាប់អារម្មណ៍ជាមួយ Hoffenheim កាលពីរដូវកាលមុនដែលគាត់បានសិបញ្ចូលទី16គ្រាប់ក្នុងលីកនិងបញ្ជូនបាល់បាន3ដងក្នុងការបង្ហាញខ្លួន33លើកChelsea កំពុងពិភាក្សាដើម្បីចតលេខាឡើងវិញនៅតារាឆ្នើម108លានផោនពី Atletico បន្ទាប់ពីកិច្ចព្រមព្រៀង Omorodin ត្រូវបានបរាជ័យកីឡាករ Joao Felix អាចនឹងត្រឡប់ទៅក្លឹប Chelsea វិញយ៉ាងភ្ញាក់ផ្អើលបន្ទាប់ពីកិច្ចព្រមព្រៀងទិញកីឡាករ Samu Omorodin ពីក្លឹប Atletico Madrid ត្រូវបានបរាជ័យ Omorodin មើលទៅមានវាសនាចង់ផ្លាស់ទៅកីឡដ្ឋាន Stamford Bridge សម្រាប់សប្តាហ៍នេះបន្ទាប់ពីក្លឹបទាំងពីរបានយល់ព្រមលើការផ្ទេរ 34.5 លានលើពីនេះកីឡាករ Conor Gallagher នឹងផ្លាស់ប្តូរពីទីក្រុងឡង់ភីកលិចទៅ Madrid ក្នុងតម្លៃស្រដៀងគ្នាបើទោះបីជាអ្នកគាំទ្រជាច្រើនចង់ឲ្យកីឡាករអន្តរជាតិអង់គ្លេសរូបនេះបន្តនៅក្លឹបកុមារភាពរបស់គាត់ក៏ដោយប៉ុន្តែអ្វីៗទាំងអស់បានគម្រាមមិនធ្វើវិញដោយដែលវាត្រូវបានគេរីកាលកាលពីយប់ថ្ងៃអាទិត្យថាកិច្ចព្រមព្រៀងសម្រាប់ Omorodin ឥឡូវនេះត្រូវបានបាត់ដោយ The Athletic បានលើកឡើងពីបញ្ហាទាក់ទងនឹងកិច្ចសន្យារបស់ខ្សែប្រយុទ្ធវ័យក្មេងជាលទ្ធផលកិច្ចព្រមព្រៀងរបស់ Atletico សម្រាប់ Gallagher និងខ្សែប្រយុទ្ធ Julian Alvarezរបស់ក្លឹប Manchester City ឥឡូវនេះស្ថិតក្នុងគ្រោះថ្នាក់ហើយអ្នកទាំងពីរអាចនឹងបរាជ័យក្លឹបយក្ស La Liga ក៏រងនឹងចំណាយប្រាក់81លានផោនសម្រាប់តារាឆ្នើម Argentine Alvarez ដែលនឹងចាក់ចេញពីក្លឹបកីឡដ្ឋាន Etihad បន្ទាប់ពីបានត្រឹមតែ2រដូវកាលប៉ុណ្ណោះដើម្បីទទួលបានពេលវេលាលេងទៀងទាត់បន្ថែមទៀតក្នុងនាមជាខ្សែប្រយុទ្ធកណ្ដាល Manchester United សង្ឃឹមថានឹងយល់ព្រមលើកិច្ចព្រមព្រៀងថ្មីជាមួយ Fernandesក្លឹប Manchester United សង្ឃឹមថានឹងយល់ព្រមលើកិច្ចសន្យាថ្មីជាមួយប្រធានក្រុម Bruno Fernandes ក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះកិច្ចសន្យាបច្ចុប្បន្នរបស់ខ្សែបម្រើដែលគាត់បានចុះទៅលេខានៅឆ្នាំ2022ផុសកំណត់នៅឆ្នាំ2026វាអាចទៅរួចដែលការប្រកាសមួយអាចត្រូវបានធ្វើឡើងមុនពេលទីផ្សាររដូវកីឡាករបិទនៅថ្ងៃទី30ខែសីហាប៉ុន្តែការផ្ដោតសំខាន់នៃថ្នាក់ដឹកនាំរបស់ Manchester United នាពេលបច្ចុប្បន្នគឺលើការបញ្ចប់កិច្ចព្រមព្រៀងដែលត្រូវបំពេញតាមការកំណត់នោះ Fernandes បានជំនួសកីឡាករ Harry Maguire ជាប្រធានក្រុមនៅឆ្នាំ2023ហើយលោក Erik ten Hag បានរក្សាជំនឿលើខ្សែបម្រើទោះបីជាមានការរិះគន់យ៉ាងខ្លាំងពីអតីតប្រធានក្រុម Manchester United លោក Gary Neville និង Roy Keane ក៏ដោយកីឡាករវ័យ29ឆ្នាំរូបនេះមិនត្រូវបានគេដាក់ក្នុងចំណោមដែលមិនអាចប៉ះបានទេ United មិនចង់ស្ដាប់ការផ្ដោតជូនសម្រាប់រដូវក្តៅនេះទោះជាយ៉ាងណាក៏ដោយការលក់គឺតែងតែផ្អែកលើការដេញថ្លៃដែលក្លឹបបានរកឃើញថាមិនអាចបដិសេធបានដែលមិនបានសម្រេច
សាន់ឆេសត្រឡប់មកអ៊ូដិនេសវិញ18ឆ្នាំបន្ទាប់ពីចំណាយពេលលើដំបងអតីតខ្សែប្រយុទ្ធក្រុមអាសេណលនិង Manchester United កីឡាករ Alexis Sanchez បានចូលរួមជាមួយក្រុមអ៊ូដិនេសវិញក្នុងការផ្លាស់ប្តូរដោយឥតគិតថ្លៃ18ឆ្នាំបន្ទាប់ពីការចុះទៅលេខាលើដំបងកីឡាករវ័យ35ឆ្នាំរូបនេះត្រូវបានក្លឹប Inter Milan ដោះលែងនៅពេលដែលកិច្ចសន្យារបស់គាត់បានផុសកំណត់នៅក្នុងខែកក្កដា Sanchez ដែលលេងឲ្យអ៊ូដិនេសចន្លោះឆ្នាំ2006និង2010បានចុះកិច្ចសន្យារយៈពេល2ឆ្នាំគាត់បានសិបញ្ចូលទី80គ្រាប់ក្នុង166ប្រកួតសម្រាប់ក្រុមអាសេណលបន្ទាប់ពីចូលរួមជាមួយក្រុមបាសេឡូណាក្នុងឆ្នាំ2014ប៉ុន្តែរកបានត្រឹមតែ5គ្រាប់ប៉ុណ្ណោះក្នុង45ប្រកួតបន្ទាប់ពីផ្លាស់ទៅ United ក្នុងកិច្ចព្រមព្រៀងដោះដូរក្នុងឆ្នាំ2018 Sanchez បានចាក់ចេញទៅ Inter ក្នុងលក្ខខណ្ឌខ្ចីជាងក្នុងឆ្នាំ2019ហើយបានធ្វើការផ្លាស់ប្តូរជាអចិន្ត្រៃយ៍នៅឆ្នាំបន្ទាប់ពីកិច្ចសន្យារបស់ Inter ត្រូវបានបញ្ចប់នៅឆ្នាំ2022គាត់បានចំណាយពេលមួយរដូវកាលនៅក្លឹប Marseille មុនពេលត្រឡប់ទៅ Inter ដើម្បីជួយពួកគេឈ្នះពានរង្វាន់ Serie A កាលពីរដូវកាលមុន Brentford យល់ព្រមលើកិច្ចព្រមព្រៀង 27.5 លានផោនសម្រាប់ Carvalho របស់ Liverpoolក្រុម Liverpool បានយល់ព្រមលើកិច្ចព្រមព្រៀងលក់កីឡាករ Fabio Carvalho ទៅក្លឹប Brentford ក្នុងការផ្លាស់ប្តូរតម្លៃ 27.5 លានផោនរួមទាំងកម្មវិធីបន្ថែមហង្សក្រហមក៏បានចរចាលើក្លៀនលក់ 17.5% ជាផ្នែកនៃកិច្ចព្រមព្រៀងនេះដែលត្រូវបានគេជឿថាសម្រាប់ថ្លៃដើមប្រហែល20លានផោនលីវើពូលបានចុះទៅលេខាលើខ្សែប្រយុទ្ធពីក្លឹប Fulham ក្នុងតម្លៃ5លានផោនក្នុងឆ្នាំ2022ហើយរ៉ុមរ៉ាសនៀម Cottager នឹងទទួលបាន 20% នៃប្រាក់ចំណេញពីការផ្ទេររបស់គាត់ទៅ Brentford Carvalho ក៏ជាគោលដៅសម្រាប់ក្រុម Southampton ប៉ុន្តែក្លឹបកីឡា Tottenham បានច្រានចោលការផ្ដល់ជូនរបស់ពួកគេដែលមានតម្លៃប្រហែល15លានផោនព្រោះវាខ្វះយ៉ាងខ្លាំងនៅអ្វីដែលពួកគេយល់ព្រមលើការផ្លាស់ប្ដូរជាចន្ត្រៃកីឡាករវ័យ21ឆ្នាំរុកនេះបានចាប់អារម្មណ៍អំឡងពេលដំណើរទស្សនកិច្ចមុនបរដូវកាលរបស់ Liverpool នៅសហរដ្ឋអាមេរិកដោយសិបញ្ចូលទីក្នុងការឈ្នះលើក្លឹប Arsenal និង Manchester United ទោះជាយ៉ាងណាក៏ដោយក៏ទំនងជាស្វែងរកឱកាសមានកំណត់បន្ទាប់ពីការត្រឡប់មកវិញនៃកីឡាករបំរុងទៀងទាត់ជាច្រើនរបស់ Liverpool បន្ទាប់ពីពានរង្វាន់ Euro 2024និង Copa America ដានីអូលម៉ូទំលាយថាអ្នកណាបានធ្វើឲ្យគាត់ចូលរួមបាសាកីឡាករចំណូលថ្មីរបស់ក្លឹបបាសេឡូណាដានីអូលម៉ូបានបង្ហាញពីមូលហេតុដែលគាត់ចូលរួមជាមួយក្រុមកាតាឡាន់រដូវក្តៅនេះម្ចាស់ជើងឯកពានរង្វាន់យូរ៉ូ2024បាននិយាយថាគាត់បានចូលរួមជាមួយបាសេឡូណាដោយសារតែគុណភាពកីឡាករនៅក្លឹបអូលម៉ូបានបញ្ចប់ការផ្ទេររដូវក្តៅពីក្លឹប RB Leipzig ទៅកាន់កីឡដ្ឋានខេមនូកាលពីថ្មីនេះក្នុងកិច្ចព្រមព្រៀង60លានអឺរ៉ូបាសាមិនមែនជាផ្ទះថ្មីសម្រាប់អូលម៉ូព្រោះកីឡាករអេស្ប៉ាញគឺជាកីឡាកររបស់សាលាថ្នាល់យុវជនរបស់ក្លឹបផ្ទាល់ដែលបានចំណាយពេល7ឆ្នាំនៅឡាម៉ាស៊ីខ្សែបម្រើប្រយុទ្ធដែលបាននិយាយបន្ទាប់ពីឆ្លើយលេខាសម្រាប់ក្លឹបយកកម្ពុជារបស់អេស្ប៉ាញបាននិយាយថាកីឡាកររ៉ូបឺត លេវ៉ាន់ដូវស្គីបានទាក់ទាញគាត់មកកាន់កីឡដ្ឋានខេមនូថ្លែងបន្ទាប់ពីការផ្លាស់ប្តូររបស់គាត់ត្រូវបានដាក់ដំណើរការជាផ្លូវការអូលម៉ូដែលបានចុះទៅលេខាលើកិច្ចព្រមព្រៀងរយៈពេល6ឆ្នាំបានក៏សម្គាល់តាមរយៈអេតបាសាយូនីវើសលថាខ្ញុំបានលេងជាមួយកីឡាករបាសាជាច្រើនរួចទៅហើយមានគុណភាពច្រើននៅទីនេះខ្ញុំចង់លេងជាមួយកីឡាករដូចជា Lewandowski ខ្ញុំត្រៀមខ្លួនជាសាច់ដើម្បីចូលរួមចំណែកអុកឡេត Chamberlain ផ្សារភ្ជាប់នឹងការផ្លាស់ប្តូរជាមួយក្លឹប Championship ដល់ភ្នាក់ផ្អើល
តីតកីឡាករក្លឹបលីវើពូលនិងអាសេណាល់អាឡិចអុកឡេតឆេមបឺលែនអាចនឹងធ្វើដំណើរត្រឡប់ទៅប្រទេសអង់គ្លេសវិញជាមួយនឹងការផ្លាស់ប្តូរទៅក្របខ័ណ្ឌឆេមពៀនស៊ីបអុកឡេតឆេមបឺលែនបានចាក់ចេញពីលីវើពូលកាលពីរដូវកន្លងមុនខណៈដែលគាត់បានចូលរួមជាមួយក្លឹបបេសិកតាសក្នុងនាមជាកីឡាករគ្មានតម្លៃខ្លួនប៉ុន្តែកីឡាករវ័យ30ឆ្នាំរូបនេះបានបរាជ័យក្នុងការបង្ហាញភាពលេចធ្លោឲ្យក្រុមទូគីខណៈដែលពួកគេបានបញ្ចប់ក្នុងចំណាត់ថ្នាក់លេខ6ក្នុងក្របខ័ណ្ឌស៊ូពើលីកកាលពីរដូវកាលមុនឥឡូវនេះបេសិកតាសបាននាំយកអតីតអ្នកចាត់ការក្រុមរ៉េនជឺលោកជីអូវ៉ានីវ៉ាន់ប្រងហូសហើយបរិសុទ្ធចិត្តហូឡង់រូបនេះកំពុងសម្លឹងមើលការកែលម្អក្រុមយោងតាមគេហទំព័រ The Sun បានដឹងថាក្រុម Sheffield United នៃក្របខ័ណ្ឌ Championship កំពុងស្វែងរកការបន្ថែមក្រុមរបស់ពួកគេនៅរដូវក្តៅនេះហើយកំពុងកំណត់គោលដៅលើខ្សែប្រយុទ្ធរបស់ក្លឹប Crystal Palace កីឡាករ Jesuran Rasaki ក្នុងលក្ខខណ្ឌខ្ចីជើងទោះជាយ៉ាងណាក៏ដោយប្រសិនបើក្រុមរហាសនាម Palace បរាជ័យក្នុងការចាត់លេខាលើរូគេពួកគេអាចទៅរកអតីតខ្សែបម្រើ Liverpool និង Arsenal ខណៈដែលពួកគេចង់បញ្ចូលកីឡាករសម្បុរបបិសោទៅក្នុងក្រុមរបស់ពួកគេសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា